អ៊ីភីងឈោដោយគ្មានចលនាចិត្តរបស់គាត់ទេគាត់បានគិតថាការស៊ូទ្រាំ9ឆ្នាំគឺជាទីបញ្ចប់ប៉ុន្តែជោគវាសនាបានបើកឲ្យប្រែទៅជាឃោរឃៅជាងសុបិនអាក្រក់អ៊ីភីងបានទទួលយកជោគវាសនាធម្មតាដោយសិក្សាយ៉ាងលំបាកដើម្បីផ្លាស់ប្ដូរជីវិតរបស់គាត់ប៉ុន្តែការពិតបានទះកំភ្លៀងការរំពឹងទុករបស់គាត់ខណៈពេលដែលអ្នកដាំដុះដ៏ខ្លាំងពូកែដើរលើមេឃភីងបានឈរនៅក្នុងចំណោមហ្វូងមនុស្សទាំងតូចនិងគ្មានទីពឹងដូចមនុស្សស្លាប់ពេលនោះទើបគាត់ដឹងថាពិភពលោកនេះមិនធម្មតាទេប៉ុន្តែគ្រប់គ្រងដោយវេទមន្តនិងអំណាចដ៏ទេវភាពពាក្យមួយឃ្លាបានធ្វើឲ្យភីងស្រឡាំងកាំងព្រោះគាត់មិនដែលជឿលើផ្លូវនៃការបណ្ដុះបណ្ដាលអមតៈឡើយប្រព័ន្ធសម្ដែងបានសើចចំអកហើយប្រាប់គាត់ឲ្យចាត់ទុកវាជាឱកាសដើម្បីចាប់ផ្ដើមជីវិតរបស់គាត់ឡើងវិញដរាបណាគាត់បន្តទៅមុខនៅក្រោមជណ្ដើរដ៏ត្រជាក់អ៊ីភីងបានស្រក់ទឹកភ្នែកដោយបង្ហូរនៅសេចក្តីស្អប់និងអស់សង្ឃឹមទាំងអស់របស់គាត់ទៅលើជោគវាសនាដ៏ឃោរឃៅរបស់គាត់គំនិតព្រៃផ្សៃមួយបានលេចឡើងប្រសិនបើគាត់ជាជនចំណាកស្រុកគាត់មិនអាចគួរឲ្យអាណិតទេទេពកោសល្យរបស់គាត់គឺអស្ចារ្យណាស់ដោយមិនស្ទាក់ស្ទើរគាត់បានប្រញាប់ប្រញាល់ទៅរកការធ្វើតេស្តវិញ្ញាណដោយសង្ឃឹមថានឹងបញ្ជាក់ពីការសង្ស័យរបស់គាត់ពន្លឺត្រជាក់បានភ្លឺឡើងហើយពាក្យទាំង4គ្មានឫសគល់ខាងវិញ្ញាណបានចាក់ចូលទៅក្នុងបេះដូងរបស់អ៊ីភីងការពិតដ៏អាក្រក់ធ្វើឲ្យគាត់ស្រែកឆោឡោថាការផ្លាស់ប្ដូរនេះមិនដូចអ្វីទេគាត់បានស្រមៃនៅពេលដែលអ៊ីភីងចិត្តដល់បាតនៃក្តីអស់សង្ឃឹមបុរសចំណាស់ម្នាក់បានលេចចេញមកដោយផ្ដល់ក្តីសង្ឃឹមដ៏ស្រទន់ដូចជាមនុស្សលងទឹកកំពុងកាន់ចម្បាំងភ្នែករបស់អ៊ីភីងភ្លឺឡើងនៅពេលគាត់សម្លឹងមើលបុរសនោះនៅពីមុខគាត់ជាមួយនឹងជម្រើសមួយជីវិតរបស់អ៊ីភីងបានងាកទៅរកទង្វើនៃពុកខៀវយ៉ៅអ្នកដាំដុះថាហេបានដាក់បញ្ជាយ៉ាងត្រជាក់ចិត្តស៊ូងយូឲ្យទទួលខុសត្រូវមួយប៉ព្រិចភ្នែកអ្នកដឹកនាំផ្នែករឹងរូសក្លាយជាបុរសចំណាស់អង្គវសិស្សរបស់គាត់ស៊ូឆាងជីបានឆ្លើយដោយប្រងើយកន្តើយចំពោះគាត់គ្មានអ្វីគួរឲ្យព្រួយបារម្ភភ្នោះទេតាហ៊ីបានពន្យល់យ៉ាងអាឡារិកអំពីសម្ពាធនៃការរស់រានមានជីវិតដែលប្រឈមមុខនឹងនិកាយលេយលីស៊ុងយូបានគិតថាកិច្ចការនេះងាយស្រួលដូចជាការបង្វែរដៃរបស់គាត់ទៅវិញតាហ៊ីបានរៀបរាប់ពីទុក្ខលំបាករបស់និកាយដែលកំពុងធ្លាក់ចុះចំពេលមានការប្រកួតប្រជែងយ៉ាងខ្លាំងក្រុមការគួរឲ្យអស់សំណើចរបស់និកាយផ្សេងទៀតបានធ្វើឲ្យតាហ៊ីទាំងខឹងនិងអស់សង្ឃឹមល្បិចដ៏អៀនខ្មាស់ទាំងនោះបានធ្វើឲ្យតាហ៊ីមើលងាយក្នុងចំណោមអ្នកអស់សង្ឃឹមតាហ៊ីបានរកឃើញភីងដូចជាចម្បាំងសង្គ្រោះជីវិតអ៊ីភីងបានបង្ហាញនៅបំណងប្រាថ្នាដ៏ស្មោះស្ម័គ្រដើម្បីបណ្ដុះនៅការអនុវត្តការដាក់ឲ្យនៅពីលើវីទាំងអស់ដោយខ្លាចសិស្សថ្មីនឹងចាក់ចេញតាហ៊ីបានចាប់ផ្ដើមបង្កើតយុទ្ធសាស្ត្រតាហ៊ីរៀបចំផែនការពន្យាពេលដោយប្រើការក្លែងបន្លំខ្ពស់ដើម្បីរក្សាភីងសម្រាប់ស៊ុងយូវីគឺជារឿងតូចតាចមិនគួរឲ្យព្រួយបារម្ភស៊ុងយូភ្លាមបានផ្លាស់ប្ដូរប្រធានបទដោយចាប់ថាហេចេញពីការយាមកាមការសាច់ចំអកដោយភាពត្រជាក់បានធ្លាក់ចេញពីមាត់របស់ស៊ុងយូធម្មពលខាងវិញ្ញាណបានកើនឡើងហើយស៊ុងយូបានប្រែក្លាយខុសគ្នាទាំងស្រុងស៊ុងយូលើកក្បាលដោយស្កប់ចិត្តជឿថាគ្មាននរណានៅក្នុងស្ដេចជើអាចផ្គូផ្គង់ភាពប៉ិនប្រសប់របស់គាត់បានទេគាត់សើចដោយអួតខណៈដែលតាហ៊ីងក់ក្បាលដោយស្ងៀមស្ងាត់ដោយឃើញភាពក្រអឺតក្រទុំគួរឲ្យអស់សំណើចតាហ៊ីកាន់តែធ្ងន់ធ្ងរម្ដងទៀតដោយទាមទារឲ្យស៊ុងយូសម្រេចបានគោលដៅរក្សាគាត់ស៊ុងយូស្រាប់តែប្រញាប់ប្រញាល់ទៅមុខធ្វើឲ្យតាហ៊ីគ្មានពេលប្រតិកម្មដោយមានទំនុកចិត្តលើសលប់ស៊ុងយូបានបញ្ជាក់ថាបេសកកម្មគឺសាមញ្ញពេកស៊ុងយូបានបង្រួបបង្រួមផ្នត់គំនិតរបស់អ៊ីភីងដោយបង្ខំឲ្យគាត់លះបង់ជីវិតរបស់គាត់ចំពោះនិកាយ Azure Cloud ដៅតាហ៊ីបានបង្ហាញពីការពេញចិត្តដោយមើលឃើញថាវាជាសញ្ញាល្អសម្រាប់អនាគតរបស់និកាយគាត់បានបង្កើតរូបភាពដ៏គួរឲ្យភ័យខ្លាចដោយបំភិតបំភ័យអ្នកចូលថ្មីដោយពាក្យដ៏អស្ចារ្យបន្ទាប់ពីសំពះរួចលោកស៊ុងយូបានផ្ដួចផ្ដើមចេញដំណើរដោយរៀបចំជួបគ្នានៅភ្នំខាងក្រោយស៊ុងយូបដិសេធជំនួយរបស់ម្ចាស់ដោយត្រង់ស៊ុងយូបង្ហាញចេតនាថាគាត់មានភាពចាស់ទុំហើយមិនមែនជាសិស្សតូចទៀតទេស៊ុងយូលើកដៃឡើងយឺតចាប់យកក្បាច់អាចកំបាំងទាំងតាហ៊ីនិងសត្វត្រឆានបានស្រឡាងកាំងដោយកាយវិការគាត់និយាយដោយសំឡេងទាបដូចជាវាសនាដាក់ក្នុងដៃអាកប្បកិរិយារបស់ស៊ុងយូបានធ្វើឲ្យអ្នកទស្សនាគិតថាគាត់ហៀបនឹងបញ្ចេញជំនាញកំពូលតាហ៊ីមិនអាចជឿបានដោយសារសិស្សម្នាក់នេះមិនដែលបង្ហាញទេពកោសល្យក្នុងការវីដាវស៊ុងយូកាន់តែពេញចិត្តនឹងខ្លួនគាត់ជឿជាក់ថាគាត់បានលើសអតីតខ្លួនគាត់ពេលវេលាបានកន្លងផុតទៅដោយស្ងៀមស្ងាត់ហើយគ្មានអ្វីកើតឡើងឡើយភាពស្ងៀមស្ងាត់បានសាយភាយការសង្ស័យហើយបរិយាកាសកាន់តែគំឆ្គងគាត់ប្រញាប់បិទបាំងដោយទុកឲ្យតាហ៊ីក្រវីក្បាលនិងអស់សង្ឃឹមស៊ុងយូជាសាក្សីយប់ធ្លាក់នៅលើភ្នំខាងក្រោយបានលេចចូលទៅក្នុងភាពស្ងប់ស្ងាត់ត្រជាក់ចំកណ្ដាលពុកអាប់រូបរបស់ស៊ុងយូបានបង្ហាញខ្លួនតែម្នាក់ឯងទោះបីជាញ័រក៏ដោយគាត់បានប្រាប់ខ្លួនឯងថានេះជាការបើកចំហដ៏ល្អខ្ចោះសម្រាប់ផែនការមោទនភាពបានធ្វើឲ្យគាត់ក្រវីធ្មេញប្រឆាំងនឹងភាពត្រជាក់នៅពេលអ្នកភីងបានបង្ហាញខ្លួនស៊ុងយូបានចូលកាន់តំណែងជាមន្ត្រីជាន់ខ្ពស់ម្នាក់យ៉ាងរហ័សស៊ុងយូបានកែតម្រូវរូបរាងរបស់គាត់យ៉ាងប្រុងប្រយ័ត្នការព្យាបាលការប្រជុំមានសារៈសំខាន់ណាស់ការរំខានដែលបានរកឃើញថាអ្នកដាំដុះពិតជាមិនអាចប្រកែកបានពន្លឺមួយរំពេចបានបង្ខំយីពីងឲ្យទម្លាក់ពាក្យបណ្ដឹងទាំងអស់របស់គាត់រូបរាងដ៏គួរឲ្យកយគុណបានលេចចេញជាបណ្ដាលដែលបញ្ចេញនូវភាពអស្ចារ្យមួយស៊ុងយូភ្លាមបានដើរតួជាអ្នកចាស់ដែលវង្វេងស្មារតីវត្តមានរបស់គាត់លើសលប់សម្ភាគីរបស់គាត់ចំពោះយីពីងរូបនោះហាក់បីដូចជាហ៊ុមព័ទ្ធដោយពន្លឺមេឃនិងផែនដីដោយទាញការសម្លឹងរបស់គាត់ដោយអចេតនាស៊ុងយូធ្វើពុតជាសម្ដែងសិល្បៈដ៏ទេវភាពជនជាតិឥណ្ឌាដែលកំពុងឆេះដៃក្នុងកម្មវិលោកគ្រូថេនេះគឺអស្ចារ្យប៉ុន្តែធម្មពលមិនត្រូវគ្នាទេជួបអ្នកដាំដុះជាលើកដំបូងយីពីងមានអារម្មណ៍ភ័យខ្លាចនិងគោរពដោយគិតយ៉ាងមុតមមថាបុរសនោះអាចជាដាវអមតៈនៃរឿងព្រេងនិទានទោះបីជាមានការសង្ស័យអំពីដំណើរការរលូនយ៉ាងណាក៏យីពីងរកមិនឃើញការពន្យល់ហើយបានជ្រើសរើសដើម្បីលួងចិត្តខ្លួនឯងនិងជឿជាក់ស៊ុងយូឈរនៅក្នុងចំណោមពុកដោយមានខ្យល់បក់ខ្លាំងដោយមិនដឹងខ្លួនដែលបំផុសគំនិតដល់អ្នកដទៃយីពីងបានបង្កើតគំនិតដិតនិងស្ទើរតែមិនទំនងនៅក្នុងគំនិតរបស់យីពីងយីពីងចាប់ផ្ដើមសង្ស័យថារូបរាងធម្មតារបស់និកាយគឺជាជំនួយសម្រាប់គាត់កន្លែងនេះហាក់បីដូចជាក្រុមធំលាក់កំបាំងដែលប្រមូលផ្ដុំកម្លាំងយ៉ាងស្ងៀមស្ងាត់គាត់គិតកាន់តែច្រើនគាត់កាន់តែរំភើបដោយជឿថាការភ្ជាប់ជាមួយមេនឹងផ្លាស់ប្ដូរអនាគតរបស់គាត់អ្វីដែលគាត់បានឃើញនៅថ្ងៃនោះបានពង្រឹងការសង្ស័យរបស់គាត់ជាបណ្ដាអ្វីដែលមើលទៅជាភាពទ្រុឌទ្រោមដំបូងឥឡូវបានលេចចេញដោយចេតនាលាក់បាំង ប្រសិនបើនិកាយដាំដុះពិតជាត្រូវបានរលួយដូចដែលមើលទៅទោះបីជាផ្នែកខាងក្រៅមានសភាពទ្រុឌទ្រោមក៏ដោយប៉ុន្តែព័ត៌មានលម្អិតត្រូវបានកែលម្អដែលធ្វើឲ្យយីពីងជឿជាក់ថែមទៀតនៅពេលដែលគាត់បានកំណត់អត្តសញ្ញាណនិកាយនៃអំណាចលាក់កំបាំងនោះការសង្ស័យទាំងអស់នៅក្នុងចិត្តរបស់យីពីងត្រូវបានដោះស្រាយយីពីងជឿជាក់យ៉ាងពេញលេញការគោរពរបស់គាត់ចំពោះស៊ុងយូដែលមានព្រំប្រទល់លើការថ្វាយបង្គំ Flattery រីករាយនឹងស៊ុងយូហើយគាត់មានបំណងចង់រក្សាយីពីងឲ្យជិតស្និទ្ធស៊ុងយូមិននឹកស្មានថាយីពីងឬបានដឹកនាំដោយច្រមុះយ៉ាងនេះនោះទេគាត់បានជិះសន្ទុះដោយប្រើលេសនៃរង្វាន់ដើម្បីបន្តការសម្ដែងពេលគាត់និយាយគាត់ប្រើល្បិចដោយចេតនាដើម្បីផ្ដល់ខ្យល់នៃអាចកំបាំងជ្រៅកម្លាំងដែលលោតតិចគឺគ្រប់គ្រាន់ដើម្បីធ្វើឲ្យយីពីងមានអារម្មណ៍ថាបានបរិសុទ្ធស៊ុងយូបានបង្កើតបច្ចេកទេសសម្ងាត់មួយដែលស្ដាប់ទៅមានឥទ្ធិពលខ្លាំងដើម្បីធានាដល់សិស្សតូចនៅក្នុងក្រសែភ្នែករបស់យីពីងនិកាយនេះកាន់តែមានអាចកំបាំងកាន់តែខ្លាំងឡើងមនុស្សម្នាក់មានអំណរគុណឥតឈប់ឈរម្នាក់ទៀតស៊ូទ្រាំនឹងភាពមិនស្រួលក្នុងការថែរក្សាបុគ្គលដ៏ធំជាក់ស្ដែងចំពោះស៊ុងយូឈុតមុនគ្រាន់តែជាល្បិចរបស់កុមារប៉ុណ្ណោះស៊ុងយូបានចាប់ផ្ដើមសកម្មភាពបន្ទាប់ដោយព្យាយាមបង្ហាញឲ្យឃើញពីភាពស៊ីជម្រៅយីពីងជឿជាក់យ៉ាងជឿជាក់ថាគាត់កំពុងចូលទៅក្នុងស្គ្រីបរបស់មេដែលគ្មានបរិសុទ្ធសំណួរមិនច្បាស់លាស់បានធ្វើឲ្យចិត្តយីពីងទេស៊ុងយូបានរៀបចំឆាកសម្រាប់ការអធិប្បាយរបស់គាត់រួចហើយសំណួរបានសង្កត់លើចិត្តរបស់យីពីងដូចជាដុំធ្ងន់យីពីងក្លាយជាមនុស្សស្មោះត្រង់បំផុតដោយខ្លាចពាក្យខុសមួយម៉ាត់និងបាត់បង់ឱកាស1000ឆ្នាំគាត់បានប្រមូលផ្ដុំរាល់ការវិភាគរបស់គាត់ដោយធ្វើឲ្យសំណួរដែលហាក់ដូចជាសាមញ្ញនោះមានអត្ថន័យជ្រៅគាត់កាន់តែគិតកាន់តែច្រើនគាត់កាន់តែវង្វេងចំណែកស៊ុងយូគ្រាន់តែចង់ឲ្យគាត់ឆ្លើយភ្លាមពេលវេលាបានអូសបន្លាយហើយស៊ុងយូកាន់តែត្រជាក់និងរំខានការអត់ធ្មត់របស់គាត់បានឈ្នះចុចដើម្បីឆ្លើយយីពីងប្រថុយនឹងការឆ្លើយតបជានិមិត្តរូបរបស់គាត់ចម្លើយនោះបានធ្វើឲ្យស៊ុងយូស្រឡាំងកាំងមួយផ្លែតស៊ុងយូបានសួរដោយមិនដឹងខ្លួនអំពីផ្លូវនៃជំនាញដាវដែលគាត់បានដើរបើប្រៀបធៀបទៅនឹងការកត់សម្គាល់នោះសមិទ្ធផលរបស់ស៊ុងយូហាក់ដូចជាតូចគួរឲ្យអស់សំណើចយីពីងចាប់ផ្ដើមខ្លាចគាត់និយាយឆ្ងាយពេកនៅក្នុងក្រសែភ្នែករបស់ស៊ុងយូយីពីងកាន់តែស៊ីជម្រៅដោយមិននឹកស្មានដល់ស៊ុងយូបានប្រើពាក្យទន់ភ្លន់ដើម្បីរក្សាមុខមាត់របស់គាត់ហើយយីពីងបានធ្វើតាមដោយគោរពស៊ុងយូបានសម្រេចចិត្តទុកឲ្យសកម្មភាពនិយាយជំនួសពាក្យសម្ដីជាមួយនឹងដាវតែមួយសន្ទុះដែលបានបងកើតគឺគ្រប់គ្រាន់ដើម្បីផ្លាស់ទីអ្នកដទៃស៊ុងយូបានបន្សល់ទុកឱកាសដោយចៃដន្យហើយមិនបានងាកក្រោយឡើយគាត់បានបោះចោលការសន្យាដោយបន្សល់ទុកនៅលទ្ធផលទាំងស្រុងចំពោះទេពកោសល្យរបស់យីពីងយីពីងជឿជាក់យ៉ាងពេញទំហឹងថាគាត់បានចូលទៅក្នុងនិកាយលាក់កំបាំងពិតប្រាកដស៊ុងយូដកខ្លួនចេញយ៉ាងលឿនហាក់ដូចជាការសម្ដែងមួយទៀតកំពុងរងចាំរូបប្អូនស្រីតូចបានលេចចេញក្រោមពន្លឺព្រះច័ន្ទនាងបានសួរយ៉ាងងឿងឆ្ងល់អំពីលទ្ធផលនៃការជំនុំជម្រះមុនស្នាមញឹមរបស់នាងបានធ្វើឲ្យបរិយាកាសទន់ភ្លន់ដែលជាការសើចចំអកវៀងសិស្សច្បងនិងថ្នាក់ក្រោមគំនិតដ៏ភ្លឺស្វាងថ្មីមួយបានបង្កើតឡើងយ៉ាងឆាប់រហ័សនៅក្នុងគំនិតរបស់ស៊ុងយូស៊ុងយូស្រាប់តែលុបដូរអាកប្បកិរិយារបស់គាត់ធ្វើឲ្យប្អូនស្រីតូចងឿងឆ្ងល់គាត់បានឆ្លើយសំណួរដែលគាត់ទើបតែរៀនដោយបន្តបង្កើតរូបភាពដ៏ប៉ិនប្រសប់ប្អូនស្រីតូចត្រូវបានទាញចូលទៅក្នុងស្ថានភាពច្របូកច្របល់ទាំងស្រុងស៊ុងយូបានលើកចម្លើយពិតប្រាកដដែលគាត់បានឬហើយប្រើវាម្ដងទៀតមួយបន្ទាត់គឺគ្រប់គ្រាន់ដើម្បីធ្វើឲ្យប្អូនស្រីតូចជឿជាក់ភ្លាមរីករាយដែលត្រូវបានសរសើរស៊ុងយូមិនអាចលាក់ភាពរីករាយរបស់ខ្លួនបានទេស៊ុងយូលេងល្ងងភ្លាមដើម្បីជៀសវាងគាត់បានអូសបន្លាយរឿងជាមួយនឹងសំណួរមួយទៀតទីបំផុតស៊ុងយូត្រឡប់ទង្វើនេះហើយបរិយាកាសបានធ្លាក់ទៅក្នុងភាពស្ងៀមស្ងាត់គួរឲ្យភ្ញាក់ផ្អើលការលើកឡើងមួយបានធ្វើឲ្យប្អូនស្រីតូចនោះស្រឡាំងកាំងដោយធ្វើឲ្យនាងមានការសង្ស័យនិងមិនជឿពេលវេលាបានកន្លងផុតទៅហើយភ្នំខាងក្រោយបានលេចចូលទៅក្នុងភាពស្ងប់ស្ងាត់ទាំងស្រុងនៅចំកណ្ដាលកំពូលភ្នំយីពីងដេកមិនលក់តូចនិងឯកោនៅមុនផ្លូវដាវដែលហាក់ដូចជាធម្មតាយីពីងមានការងឿងឆ្ងល់មិនប្រាកដថាគាត់នឹកអ្វីមួយឬត្រូវបានគេបោកប្រាស់យីពីងបានបង្ខំខ្លួនឯងឲ្យឈប់សង្ស័យដោយបញ្ចុះបញ្ចូលខ្លួនគាត់ថាអ្នកចាស់ទុំមិនអាចជាមនុស្សធម្មតាបានទេគាត់បានសន្និដ្ឋានថាវាគឺមកពីភាពទន់ខ្សោយរបស់គាត់ផ្ទាល់យីពីងជឿជាក់ទាំងស្រុងលើការសន្និដ្ឋានរបស់គាត់គាត់បានបន្តជំរុញខ្លួនឯងឲ្យដើរទៅមុខរូបភាពមិនច្បាស់លាស់មួយរំពេចនៅក្នុងស្មារតីរបស់យីពីងក្នុងការនិមិត្តឃើញអ្នកកាន់ដាវម្នាក់ឈរនៅស្ងៀមកាន់ដាវវែងក្នុងដៃកាំបិតត្រូវបានគូយ៉ាងរលូនដោយមិនស្ទាក់ស្ទើរទម្រង់ដាវត្រូវបានលាតត្រដាងជាបន្តបន្ទាប់ក្នុងល្បឿនបំបែកចលនានីមួយមានភាពរហ័សរហួននិងរលូនបច្ចេកទេសបានហូរចេញពីមួយទៅមួយការសម្រេចចិត្តតែយ៉ាងខ្លាំងកណ្ដឹងមួយបានបន្លឺឡើងដល់វិញ្ញាណរបស់ស៊ឺគីផេងក្បាច់ដាវបានបង្កើតឡើងក្នុងចិត្តរបស់គាត់ហាក់ដូចជាគាត់កំពុងសម្ដែងវាដោយខ្លួនឯងការយល់ដឹងភ្លាមបានធ្វើឲ្យអាវុធនៅក្នុងដៃរបស់គាត់ភ្លឺយីពីងបានហ្វឹកហាត់ដោយមិនចេះនឿយហត់ម្ដងហើយម្ដងទៀតភ្លេចបន្ទោរដូចជាពន្លឺបានបន្តលេចឡើងជាមួយនឹងជំហាននីមួយកាយវិការដែលមិនធ្លាប់ស្គាល់បានស្គាល់យីពីងបន្តិចម្ដងកាន់តែហាត់កាន់តែមានជំនាញផ្លាស់ប្ដូរទាំងចិត្តនិងកាយល្ខោនខោលរបស់គាត់បានរីកចម្រើនហួសពីការចាប់ផ្ដើមបច្ចេកទេសដាវត្រូវបានរុញទៅសំណុំពេញលេញនៃចលនា100ចំណុចកំពូលនៃការភ្ញាក់ដឹងខ្លួនបានអង្រួនចិត្តរបស់គាត់យ៉ាងហិង្សាវិលទៅរកការដឹងខ្លួនវិញប៉ុន្តែភេងភ្ញាក់ផ្អើលនឹងអ្វីដែលគាត់បានជួបប្រទះភ្លាមនោះគាត់បានដឹងថាប្រភពនៃការផ្លាស់ប្ដូរទាំងអស់គឺមនុស្សចាស់នោះឱកាសដែលហាក់ដូចជាសាមញ្ញបានដោះសោះក្តារនោះពលគួរឲ្យភ្ញាក់ផ្អើលបន្ទាប់ពីសំណាងអាក្រក់ជាច្រើនឆ្នាំយីពីងទីបំផុតបានឃើញជោគវាសនារបស់គាត់គាត់បានបង្ខំខ្លួនគាត់ឲ្យស្ងប់ស្ងាត់ដោយជឿថាផ្លូវដាវនៅតែមានរយៈពេលយូរ7ថ្ងៃបានកន្លងផុតទៅពេលដែលទេសភាពជុំវិញលំនៅឋានរបស់អ្នកចាស់ទុំមានអាប់ដ៏ធំនៅលើតូបប្រអប់កំណប់ទ្រព្យដ៏ប្រណិតរបស់ស៊ុងយូមានពណ៌មាសភ្លឺចាំងគួរឲ្យចង់គយគន់បំផុតស៊ុងយូរើសរបស់មួយដោយធម្មតាហើយតម្រង់សម្លៀកបំពាក់របស់គាត់មុនពេលចាក់ចេញសំណួរមិនច្បាស់លាស់បានធ្វើឲ្យចិត្តយីពីងទេស៊ុងយូបានរៀបចំឆាកសម្រាប់ការអធិប្បាយរបស់គាត់រួចហើយសំណួរបានសង្កត់លើចិត្តរបស់យីពីងដូចជាដុំធ្ងន់យីពីងក្លាយជាមនុស្សស្មោះត្រង់បំផុតដោយខ្លាចពាក្យខុសមួយម៉ាត់និងបាត់បង់ឱកាស1000ឆ្នាំគាត់បានប្រមូលផ្ដុំរាល់ការវិភាគរបស់គាត់ដោយធ្វើឲ្យសំណួរដែលហាក់ដូចជាសាមញ្ញនោះមានអត្ថន័យជ្រៅគាត់កាន់តែគិតកាន់តែច្រើនគាត់កាន់តែវង្វេងចំណែកស៊ុងយូគ្រាន់តែចង់ឲ្យគាត់ឆ្លើយភ្លាមពេលវេលាបានអូសបន្លាយហើយស៊ុងយូកាន់តែត្រជាក់និងរំខានការអត់ ថ្មិតរបស់គាត់បានឈ្នះទឹកដើម្បីឆ្លើយយីពីងប្រថុយនឹងការឆ្លើយតបជានិមិត្តរូបរបស់គាត់ចម្លើយនោះបានធ្វើឲ្យស៊ុងយូស្រឡាំងកាំងមួយផ្លែស៊ុងយូបានសួរដោយមិនដឹងខ្លួនអំពីផ្លូវនៃជំនាញដាវដែលគាត់បានដើរបើប្រៀបធៀបទៅនឹងការកត់សម្គាល់នោះសមិទ្ធផលរបស់ស៊ុងយូហាក់ដូចជាតូចគួរឲ្យអស់សំណើចយីពីងចាប់ដើមខ្លាចគាត់និយាយឆ្ងាយពេកនៅក្នុងក្រសែភ្នែករបស់ស៊ុងយូយីពីងកាន់តែស៊ីជម្រៅដោយមិននឹកស្មានដល់ស៊ុងយូបានប្រើពាក្យទន់ភ្លន់ដើម្បីរក្សាមុខមាត់របស់គាត់ហើយយីពីងបានធ្វើតាមដោយគោរពស៊ុងយូបានសំរេចចិត្តទុកឲ្យសកម្មភាពនិយាយជំនួសពាក្យសម្ដីជាមួយនឹងដាវតែមួយសន្ទុះដែលបានបង្កើតគឺគ្រប់គ្រាន់ដើម្បីផ្លាស់ទីអ្នកដទៃស៊ុងយូបានបន្សល់ទុកឱកាសដោយចៃដន្យហើយមិនបានងាកក្រោយឡើយការគិតពីការវីតម្លៃលើជំនាញដែលធ្វើឲ្យគាត់ខឹងកាន់តែគិតនៅពេលនោះស៊ុងយូបានទទួលស្គាល់យ៉ាងដាច់អហង្ការថាគាត់មិនដែលយល់ពីចេតនាដាវនោះទេបងប្អូនស្រីតូចរបស់ក្មេងស្រីលេងសើចចំអកធ្វើឲ្យស៊ុងយូអស់សំណើចពាក់កណ្ដាលទាំងអស់សង្ឃឹមស៊ុងយូបានប្រតិកម្មភ្លាមដោយសង្កត់ធ្ងន់ថាវីលោកគ្រូថេដាវមិនមែនជារឿងកំប្លែងទេគាត់ចាប់ផ្ដើមអួតពីប្រភពដើមដ៏អស្ចារ្យនៃដាវទី4ដាវក្រោមទី4គឺជាបច្ចេកទេសចង់ភ្ជាប់ជាមួយនឹងរដូវទាំង4ដោយមានធម៌ពលដ៏សម្បើមសិល្បៈដាវនេះមានការរីកចម្រើនយ៉ាងច្បាស់លាស់ដែលក្លាយទៅជាគួរឲ្យរន្ធត់ជាងពេលវេលាស៊ុងយូមិនអាចលាក់មោទនភាពរបស់ខ្លួនបានទេពេលនិយាយពីសមិទ្ធផលរបស់ខ្លួនអាកប្បកិរិយាច្រានចោលរបស់ប្អូនស្រីតូចបានធ្វើឲ្យស៊ុងយូខឹងគាត់បានគូសបញ្ជាក់ផ្លូវដ៏រុងរឿងរបស់គាត់ក្នុងការដាំដុះប្រកបដោយទំនុកចិត្តដោយប្រឈមនឹងការជឿជាក់ប្អូនស្រីរបស់យុវជនរូបនេះមិនហ៊ានជេរគាត់ទៀតទេនាងកាន់តែចង់ដឹងអំពីដែនកំណត់នៃទេពកោសល្យដាវស៊ុងយូបានច្រានចោលសំណួរនោះថាជាការស្រមើស្រមៃគាត់ចាប់ផ្ដើមពន្យល់ពីលក្ខណៈពិតនៃវីលោកគ្រូថេដាវចិត្តណាដាវគឺជាអាណាចក្រដែលស្ទើរតែមិននឹកស្មានដល់វិជីវតកៈជាអត្ថភាពដែលនគរទាំង10ក្រាបចុះប្អូនស្រីរបស់យុវជននោះមិនចុះចាញ់ឡើយហើយបន្តសួរដេញដោលស៊ុងយូបានបដិសេធទាំងស្រុងថាមិនមានសមត្ថភាពបែបនេះទីបំផុតជុងយូបានទៅដល់កន្លែងដែលសិស្សតូចបានដាំដុះគាត់បានសម្រួលដង្ហើមរបស់គាត់ខណៈពេលដែលគាត់ព្រួយបារម្ភអំពីស្ថានភាពរបស់សិស្សតូចគាត់ផេងរូបរាងភ្លាមធ្វើឲ្យស៊ុងយូភ្ញាក់ផ្អើលរូបរាងស្លេកស្លាំងរបស់គាត់បានធ្វើឲ្យស៊ុងយូចាប់ផ្ដើមសង្ស័យខ្លួនឯងស៊ុងយូមិនអាចជួយអារម្មណ៍មានកំហុសបានទេនៅទីបញ្ចប់ស៊ុងយូបានជ្រើសរើសរូបភាពធំជាងនេះសម្រាប់ថានឹងធ្វើការកែតម្រូវទៅគាត់នៅពេលក្រោយគាត់ងើបឡើងយឺតនៅតែមិនច្បាស់ក្បាលនៅតែរក្សាការស្វាគមន៍ជាផ្លូវការសម្រាប់បងប្រុសជាន់ខ្ពស់ស៊ុងយូបានវាយប្រហារអារម្មណ៍របស់គាត់យ៉ាងឆាប់រហ័សហើយបានប្រើអាកប្បកិរិយាធ្ងន់ធ្ងរដើម្បីស៊ើបអង្កេតវឌ្ឍនភាពគាត់មិនភ្លេចជំរុញគាត់ឲ្យបង្ហាញពីលទ្ធផលនៃការដាំដុះរបស់គាត់គាត់បានសារភាពដោយត្រង់ថាគាត់បានចំណេញទាំងអស់គ្នាអរគុណចំពោះឱកាសពីបងប្រុសច្បងស៊ុងយូបង្ខំញឹមដោយនិយាយថាមិនចម្លែកទេដែលមិនយល់ភ្លាមនោះស៊ុងយូភ្ញាក់ផ្អើលម្ដងទៀតគាត់បានបញ្ជាក់ដោយស្ងប់ស្ងាត់ថាគាត់បានចាប់ដៃដាវប្រហែល400គ្រាប់ពេលបានឬដូច្នេះស៊ុងយូសាច់មិនឈប់ដោយចាត់ទុកចំនួនដែលមិនស័ក្តិសមនឹងការលើកឡើងនោះច្រឡំថាលោកភីងដែលគិតថាខ្លួនឯងនៅខ្សោយពេកគាត់ភេងជឿថានឹងភ្នែករបស់បងប្រុសច្បង400ចលនាពិតជាមិនសំខាន់គាត់បន្ទោសខ្លួនឯងដោយស្ងៀមស្ងាត់ថាមិនគ្រប់គ្រាន់ដោយគិតថាគាត់ខ្វះទេពកោសល្យស៊ុងយូបានធានាគាត់ដោយថ្នមដោយណែនាំថាគាត់នឹងមិនមើលងាយគាត់ឡើយគាត់បានបញ្ជាក់យ៉ាងម៉ឺងម៉ាត់ខណៈស៊ុងយូគិតថាគាត់គ្រាន់តែរកលេសគាត់ចាប់ផ្ដើមមានអារម្មណ៍មិនសុខស្រួលដោយសង្ស័យលើខ្លួនគាត់គាត់បានពន្យល់ដោយសុភាពរាបសារថាគាត់គ្រាន់តែពឹងផ្អែកលើឱកាសនោះស៊ុងយូមានអារម្មណ៍ងឿងឆ្ងល់ដោយគិតថាគាត់កំពុងតែមើលងាយផ្លូវដាវស៊ុងយូខឹងខ្លាំងឡើងដោយជឿថាអ្នកដាំដុះមិនគួរត្រូវគេចំអកបែបនោះទេគាត់បានសម្រេចចិត្តផ្ទៀងផ្ទាត់ដោយផ្ទាល់ដោយសុំឲ្យយីពីងបង្ហាញភាពខ្លាំងរបស់គាត់យីពីងមិនស្ទាក់ស្ទើរហើយយល់ព្រមភ្លាមស៊ុងយូគិតថាយីពីងហៀបនឹងលាតត្រដាងការពិតគាត់បានហៅដាវមួយមកក្នុងដៃគាត់ពឹងផ្អែកលើបទពិសោធន៍ទាំងអស់ដែលគាត់បានប្រមូលចលនាដាវត្រូវបានប្រតិបត្តិតាមលំដាប់លំដោយពន្លឺភ្លេចបន្លឺឡើងជាពណ៌មាសស្រពោនតាមដាននីមួយកាយវិការនីមួយមានភាពត្រជាក់ត្រជុំស៊ុងយូបានវីតម្លៃដោយស្ងៀមស្ងាត់ដោយគាត់សម្គាល់ថាគាត់វីល្បឿននៃការចាប់ឆ្នោតដ៏គួរឲ្យភ្ញាក់ផ្អើលគាត់ភេងបន្តផ្លាស់ប្ដូរទីតាំងនៅពេលគាត់រំដាវបទល្មើសនឹងការការពារបានហូរចូលយ៉ាងរលូនដោយគ្មានគម្លាតលំដាប់ដាវបានបន្តរហូតធ្វើឲ្យក្រើកសំបីតែស៊ុងយូដាវនៅក្នុងដៃរបស់គាត់ភេងមិនដែលឈប់ដាវនីមួយបន្តពីរូបភាពមានចេតនាសម្លាប់ដ៏ត្រជាក់រស្មីដាវត្រជាក់ខ្លាំងធ្វើឲ្យអ្នកទស្សនាភ័យខ្លាចចលនាបានបន្តមកដោយលោតពី35ទៅ100ក្នុងមួយរំពេចមេឃញ័រដោយផ្គរលាន់ភ្លាមផ្គរលាន់បានបង្រួបបង្រួមគ្នាហើយបានក្លាយជានាគសម្រេចរបស់នាគបានបន្លឺឡើងអំពីសារៈសំខាន់ដែលគាត់បានឃើញនៅក្នុងសុបិនរបស់គាត់ស៊ុងយូត្រូវបានគេនិយាយមិនចេញទាំងស្រុងដោយការមើលឃើញផូថិនបានបង្ហាញយ៉ាងពេញលេញហើយសុបិនពេញមួយជីវិតរបស់ស៊ុងយូត្រូវបានសម្រេចបានដោយអ្នកផ្សេងទៀតមុនពេលគាត់អាចស្រូបយកការពិតភាពភ័យខ្លាចកាន់តែជ្រៅបានចាប់គាត់នាគផ្គរលាន់ទី2បានលេចចេញមកដែលបង្ហាញពីការបញ្ចប់នៃដាវផ្គររន្ទះនាគផ្គរលាន់ទី3ដើរតាមចិត្តទិដ្ឋភាពមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រនាគផ្គរលាន់បក់ជុំវិញផែនដីអង្រួនព្រះហឫទ័យល្បឿនដាវបានហក់ឡើងយ៉ាងខ្លាំងប៉ុន្តែតួលេខភេងស្ទើរតែបាត់ខ្លួនបន្ទាប់ពីរូបភាពទម្រង់ចុងក្រោយនៃដាវផ្គរលាន់ទី4ត្រូវបានធ្វើឲ្យល្អឥតខ្ចោះផ្គរលាន់ខាងកើតបានបង្ហាញឲ្យឃើញនៅរស្មីរបស់វាលើសពីការវាយប្រហារ3លើកមុនស្ថានសួគ៌និងផែនដីបានធ្លាក់ចូលទៅក្នុងភាពត្រជាក់ទាំងស្រុងកម្លាំងជីវិតស្ទើរតែត្រូវបានកាត់ផ្ដាច់មានតែបន្ទាប់ពីចលនាលើសពី400ប៉ុណ្ណោះដែលគាត់បានវាយដាវរបស់គាត់ជាលើកដំបូងស៊ុងយូមានអារម្មណ៍ភ័យខ្លាចពិតប្រាកដគាត់ភេងបានស្ទាត់ជំនាញដាវផ្គរលាន់រដូវកាលទាំង4គាត់មិនបានបង្ហាញសញ្ញានៃការហត់នឿយនោះទេក្នុងភាពស្ងៀមស្ងាត់ទ្រង់ត្រាស់សួរអំពីផ្លូវដែលខ្លួនកំពុងដើរសេចក្តីត្រិះរិះមិនច្បាស់លាស់បានបន្លឺឡើងហើយព្រះសុមេរុបានលេចចេញជារូបរាងស៊ុងយូបានឬវាប៉ុន្តែមិនអាចរក្សាបានទីបំផុតគាត់បានរួចផុតពីបញ្ហាផ្លូវចិត្តរបស់គាត់គាត់និយាយតែបន្ថែមការយល់ច្រឡំរបស់ស៊ុងយូប៉ុណ្ណោះគាត់បានព្យាយាមសាកល្បងផ្លូវដាវដែលហួសពីពិភពលោកគាត់បានវាយប្រហារថ្មីដោយមានឆន្ទៈស្រស់ស្រាយ ស៊ុងយូបានមើលពន្លឺភ្លុំនឹងការបង្កប់ការវាយប្រហារបានបញ្ច្រាស់ជីវិតនិងការស្លាប់ដោយមានអារម្មណ៍នៃការកើតឡើងវិញហួសពីពេលវេលា ការក្រឡេកមើលរបស់ស៊ុងយូយឺតទៅកន្លែងដែលដាវធ្លាក់ដើមឈើនៅទីនោះស្រាប់តែផ្ទុះឡើងភាពរស់រវើកបានកើនឡើងពណ៌បៃតងគ្រប់ដណ្ដប់ដីជីវិតរីករាលដាលឥតឈប់ឈរហាក់ដូចជាមិនចេះរីងស្ងួត។